មេមេនេះឥដ្ឋដែលយើងកមេមេទាំងអស់គ្នានេះឥដ្ឋយើងកមិញមេមេទាំងអស់គ្នាមើលនេះបាទបានមកប៉ុណ្ណេះដែរមេមេទាំងអស់គ្នាដូចជាបានឃើញនៅលើវីដេអូនឹងចឹងឯងមេមេទាំងអស់គ្នាសកម្មភាពដែលក្រុមការងាររបស់ខ្ញុំកំពុងតែចាប់ផ្ដើមរៀបចំកឥដ្ឋតែម្ដងបាទមេមេទាំងអស់គ្នាបាទឥដ្ឋនេះគឺជាធ្ងន់មែនតើណាមេមេទាំងអស់គ្នាបាទធ្ងន់មែនតើបាទឥដ្ឋ20គុណនឹង60បាទមេមេទាំងអស់គ្នាណាបាទយើងកំពុងតែចាប់ដើមរៀបចំកឲ្យមេមេទាំងអស់គ្នានោះគឺជាអ្នកលើកឥដ្ឋមេមេបាទសួស្តីមេមេទាំងអស់គ្នាថ្ងៃនេះយើងមកបោះដើម្បីយើងរឡាយរអីណាមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលក្រុមការងាររបស់ខ្ញុំកំពុងតែចាប់ផ្ដើមបោះសម្អាតដើម្បីយើងវាយឡាយវាយអីឲ្យវាស្អាតដើម្បីយើងកឥដ្ឋកអីណាមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលក្រុមការងាររបស់ខ្ញុំកំពុងចាប់ផ្ដើមធ្វើការងារបាទមេមេទាំងអស់គ្នាបាទបន្ទាប់ពីយើងបោះរួចក៏យើងទាញតៅវាយខ្សែផ្ទឿតទាញខ្សែផ្ទឿតវាយឲ្យវាត្រង់ដើម្បីយើងកោឥដ្ឋកោអីមេមេទាំងអស់គ្នាបាទនេះគឺជាសកម្មភាពដែលយើងរឡាយរអុយបាទមេមេទាំងអស់គ្នាបាទយើងវាយខ្សែផ្ទឿតឲ្យវាស្រួចរឿលសុំយើងកបាទមេមេទាំងអស់គ្នាណាបាទនេះយើងដាក់ប្លត់ណាមដល់ឲ្យទាញខ្សែផ្ទឿតវាយឲ្យត្រង់ចឹងឯណាមេមេទាំងអស់គ្នាបានយើងកបានត្រង់បាទមេមេទាំងអស់គ្នាបើយើងមិនទាញផ្ទឿតវាយទេយើងកមិនដឹងឯណាណីទេមេមេទាំងអស់គ្នាបាទកវីកអីវីកទៅបាទមេមេទាំងអស់គ្នាទោះតែយើងទាញខ្សែផ្ទឿតវាយឲ្យវាស្អាតបាទសិនសុំយើងកឥដ្ឋយ៉ាតាមក្រោយបាទមេមេទាំងអស់គ្នាបាទបន្ទាប់ពីយើងវាយខ្សែបន្ទឿតរួចក៏ចាប់ផ្ដើមមានហៀតក៏ចាប់ផ្ដើមកហើយមេមេទាំងអស់គ្នានេះសកម្មភាពដែលក្រុមការងាររបស់ខ្ញុំកំពុងតែចាប់ផ្ដើមកឥដ្ឋតែម្ដងបាទមេមេទាំងអស់គ្នាបាទនេះមេហៀតកំពុងតែចាប់ផ្ដើមរៀបចំឲ្យគេកាត់ឥដ្ឋកាត់អីឲ្យចឹងឯណាមេមេទាំងអស់គ្នាឥដ្ឋនេះមកធ្ងន់តែម្ដងបាទមេមេទាំងអស់គ្នា20គុណនឹង60បាទមេមេទាំងអស់គ្នាណាបាទមើលនេះឥដ្ឋ20ធ្ងន់មែនតែនបាទមេមេទាំងអស់គ្នាផ្ទះនេះក៏ឥដ្ឋ20ទាំងអស់បាទមេមេទាំងអស់គ្នាអត់មានឥដ្ឋ7អត់មានឥដ្ឋ10ទេមេមេទាំងអស់គ្នាឥដ្ឋ20ទាំងអស់បាទនេះគឺជាសកម្មភាពដែលក្រុមការងាររបស់ខ្ញុំកំពុងតែចាប់ផ្ដើមកឲ្យមេមេទាំងអស់គ្នាយើងកបានប៉ុណ្្នឹងឯងដែរមេមេទាំងអស់គ្នាបាទនេះដូចជាបានឃើញហើយកន្លះថ្ងៃបាទមេមេទាំងអស់គ្នានោះមេហាកំពុងតែចាប់ផ្ដើមយកកំបិតមកចាំងសលៀងឲ្យវាដាក់ឲ្យចូលណាមេមេទាំងអស់គ្នាបាទបើយើងមិនសលៀងទេវាអៀតពេកគឺយើងដាក់វាមិនចូលដែរមេមេទាំងអស់គ្នាទោះតែយើងសំលៀងសំអីវាឲ្យស្អាតបានសុំយើងដាក់ទៅបានវាចូលបាទមេមេទាំងអស់គ្នាបាទនោះបាទអាផ្លោះផ្លោះដែលចំហចំហហ្នឹងដែលជាប្អូចបាទមេមេទាំងគ្នាប្អូចបាទអ្នកកន្លែងប្អូចមួយបាទមេមេទាំងគ្នាបាទបន្ទាប់ពីយើងពិនិត្យមើលរូបភាពបន្តិចកន្លែងប្អូចក៏យើងចាប់ផ្ដើមមកកន្លែងកបន្តទៀតហើយគ្នាយើងទាំងគ្នាបាទនេះគឺជាសកម្មភាពដែលយើងកបានបាទកន្លះថ្ងៃបាទមេមេទាំងគ្នាបាទយ៉ាប់មែនតែនធ្ងន់មែនតែនមេមេទាំងគ្នាមិនស្រួលទេបាទមេមេទាំងគ្នាឥដ្ឋ20នេះធ្ងន់មែនតែនណាមេមេទាំងគ្នាមិនមែនស្រាលទេបាទមេមេទាំងគ្នាល្មមល្មមមួយលើកមិនរួចទេបាទមេបាទកុំភ្លេចមេមេជួយ like ជួយ share ម្នាក់មួយផងបាទ។